ចាសសូមក្រុមនឹងជម្រាបសួរទូរទស្សន៍សនិកជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជួបជុំនៅព័ត៌មានកំសាន្តរីនេះរបស់ទូរទស្សន៍ BTV ដែលនេះខ្ញុំអាណាតែងតិលើកយកមកជម្រាបជូនតេតងទៅនឹងសិល្បករសិល្បការីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗក៏ដូចជាបទចម្រៀងល្បីៗនៅក្នុងត្រាងប៊ីលបតជាពិសេសគឺតេតងទៅនឹងការស្វែងរកថ្មីនៃក្រុមអ្នកវិទ្យាសាស្ត្រផងដែរដែលទា
ជាទូទៅសនិយមជាទីគ្រប់នឹងជាទីមេត្រីយើងក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅដំណឹងល្អជូនទៅដល់ឪពុកម្ដាយបងប្អូនជាពិសេសគឺសិស្សនិស្សិតក៏ដូចជាអ្នកនិពន្ធរួមជាមួយនឹងអ្នកដែលស្រឡាញ់ផ្នែកខាងវិស័យសិល្បៈដែលចូលចិត្តសរសេរនៅអត្ថបទតាក់ទងទៅនឹងវិស័យសិល្បៈផងដែរនោះឃើញថាកាលពីពេលថ្មីថ្មីនេះអង្គការសិល្បៈខ្មែរអមតៈបានរៀបចំនៅវគ្គបណ្ដុះបណ្ដាលមួយដែលស្ដីអំពីការសរសេរវិភាគអំពីសិល្បៈដែលបានផ្ដល់ជូននៅអាហារូបករណ៍ចំនួន12កន្លែងផងដែរនៅក្នុងប្រព័ន្ធអេកូសិល្បៈការសរសេរវិភាគអំពីសិល្បៈគឺជាចលនាដ៏សំខាន់មួយនៅក្នុងការជួយផ្សព្វផ្សាយចងក្រងជាឯកសារនិងអធិប្បាយពីសិល្បៈសិល្បករនិងអ្នកទាំងឡាយដែលនៅក្នុងវិស័យសិល្បៈនេះជូនទៅដល់អ្នកអានឬប្រិមិត្តសិល្បៈឲ្យបានជ្រាបបន្ថែមនៅទស្សនៈអារម្មណ៍បរិបទនិងដំណើរការនៃស្នាដៃវត្ថុសិល្បៈដោយសង្កេតឃើញថាការសរសេរវិភាគពីសិល្បៈនៅកម្ពុជានៅមានកម្រិតនិងភាពចាំបាច់នៃការសិក្សានេះទើបអង្គការសិល្បៈខ្មែរអមតៈបានរៀបចំបង្កើតនៅវគ្គបណ្ដុះបណ្ដាលការសរសេរវិភាគពីសិល្បៈក្នុងគោលបំណងជួយពង្រឹងសមត្ថភាពនិងជួយជំរុញទឹកចិត្តអ្នកនិពន្ធនិងអ្នកស្រឡាញ់សិល្បៈកម្ពុជាឲ្យមានមូលដ្ឋានក្នុងការចាប់ផ្ដើមសរសេរអត្ថបទវិភាគអំពីសិល្បៈតាមរយៈវគ្គបណ្ដុះបណ្ដាលនេះផងដែរយើងជឿជាក់ថាសិក្ខាកម្មនឹងឆ្វេងយល់អំពីការសរសេរវិភាគពីសិល្បៈតាមរយៈបទពិសោធន៍ឧទាហរណ៍នៃសកម្មភាពនានាពីវគ្គបណ្ដុះបណ្ដាលនេះនឹងអាចសរសេរអត្ថបទពីសិល្បៈជាពិសេសគឺសម្រាប់កម្មវិធីរដូវវប្បធម៌ដែលនឹងប្រព្រឹត្តទៅនៅខែតុលានិងខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះជាមួយគ្នានេះផងដែរផលប្រយោជន៍ពីវគ្គបណ្ដុះបណ្ដាលគឺសិក្ខាកម្មនឹងទទួលបាននៅគន្លឹះនានានៅក្នុងការសរសេរវិភាគពីសិល្បៈទទួលបាននៃការចែករំលែកបទពិសោធន៍ពីអ្នកសម្របសម្រួលនិងវាគ្មិនទទួលបាននៅឱកាសអនុវត្តផ្ទាល់ជាមួយនឹងអ្នកសម្របសម្រួលដែលមានបទពិសោធន៍ដោយអ្នកសម្របសម្រួលគឺលោកយិនរស្មីគឺជាអ្នកតស៊ូមតិផ្នែកសិល្បៈជាកទានុរៈសិល្បៈជាអ្នកស្រាវជ្រាវនិងជាអ្នកសរសេរដែលក្រុមនោះសម្រាប់អ្នកដែលសិក្សានៅក្នុងវគ្គនេះគឺនឹងមានឱកាសចេញផ្សាយនៅអត្ថបទដែលបានសរសេរទទួលបាននៅវិញ្ញាបនបត្រក្រោយបញ្ចប់ការសិក្សាផងដែរសូមបញ្ជាក់ជូនផងដែរថាសម្រាប់លក្ខខណ្ឌជ្រើសរើសបេក្ខជនអាចជាអ្នកនិពន្ធអ្នកសារព័ត៌មាននិស្សិតឬសិល្បករធ្លាប់ឬមិនធ្លាប់មានបទពិសោធន៍សរសេរនៅអត្ថបទវិភាគពីសិល្បៈមានពេលវេលាគ្រប់គ្រាន់សម្រាប់វគ្គបណ្ដុះបណ្ដាលទាំង2ថ្ងៃមានចំណាប់អារម្មណ៍លើវិស័យសិល្បៈវប្បធម៌និងការគិតបែបស៊ីជម្រៅសម្រាប់វគ្គបណ្ដុះបណ្ដាលគឺនឹងសិក្សាចាប់ពីថ្ងៃទី25ដល់ថ្ងៃទី26ខែមិថុនាឆ្នាំ2020ខាងមុខនេះហើយក្រុមនោះផងដែរសម្រាប់ទស្សនិកជនដែលចាប់អារម្មណ៍គឺអាចដាក់ពាក្យសូមតាក់ទងទៅតាមលេខទូរស័ព្ទ070 596 076លើពីនេះទៀតក៏សូមបញ្ជាក់ជូនទស្សនិកជនផងដែរថាអង្គការសិល្បៈខ្មែរអមតៈក៏នឹងឈប់ទទួលពាក្យចាប់ពីថ្ងៃទី25ខែឧសភានេះតទៅ។